Yes, Queen! Slay! slay slay ពាក្យនេះមានអត្ថន័យពីរន័យទីមួយគឺសម្លាប់មនុស្សឬសត្វអ្វីមួយយ៉ាងឃោរឃៅឧទាហរណ៍ In order to save the princess, Prince Charming must slay the dragon guarding her tower. In order to save the princess, Prince Charming must slay the dragon guarding her tower. មានន័យថាដើម្បីសង្គ្រោះព្រះនាងព្រះរាជបុត្រជាសេះសត្រូវសម្លាប់នាគដែលយាមប៉មរបស់នាងយើងក៏អាចប្រើពាក្យនេះដើម្បីស្ងើចសរសើរនរណាម្នាក់ដែលមានភាពជឿជាក់ថាឡយស្រស់ស្អាតអស្ចារ្យឬធ្វើអ្វីមួយបានល្អខ្លាំងឧទាហរណ៍ You're slaying that outfit. You're slaying that outfit. មានន័យថាអ្នកឯងកំពុងស្លៀកឈុតសម្លៀកបំពាក់នោះសមខ្លាំងឬស្រស់ស្អាតខ្លាំងឬសម្លៀកបំពាក់នោះសមនឹងអ្នកឯងខ្លាំង Slay!